ហើយចង់ចេញទៅណាសេម៉ាហើយចោះលុយដែលនាងជំពាក់ខ្ញុំពេលណានាងសងខ្ញុំឬមួយចង់ខ្ញុំដាក់បណ្ដាសាមែនទេ ចុយគេគ្រាន់តែអត់សងលុយសោះដល់ថ្នាក់ដាក់បណ្ដាសាគេយីម៉ាក់ចោនឹកមិនអាចជួប អេកុំដុតមើលនិយាយលេងតា កុំព្រួយឡើយថានឹងឲ្យឃើញមុខ ហើយចង់បាត់មុខក៏បាត់ទៅតែសងលុយសិនមកណានាងសីម៉ាឲ្យសងហើយចាំទៅបានអត់ ហើយក៏សុំតងព្រោះហើយច្រឡំទៅអ្នកមានបន្ទុក តើសុំធ្វើធ្វើអីតើបានអីត្រឡប់មកវិញខ្ញុំត្រូវការលុយដែលនាងជំពាក់ខ្ញុំពេលណាមិនសងហ៎ហេតុផលមិនចេះចប់ព្រោះតែចង់គិតតែប៉ុណ្ណោះ គ្មានក្តីសុខព្រោះតែវត្តមានខ្ញុំ ចុយហើយពួកអាដៃនេះទាទាមែនហើយចុះមិនឃើញនេះកំពុងតែអង្គុយពិបាកចិត្តខ្លះទេអីពួកអាស្អីគេនេះអេចង់និយាយថានារីធម្មតាដូចសីម៉ាអញ្ចឹងណាគួរឲ្យស្រឡាញ់ខ្លាំងណាស់តែតោះថងថាជំពាក់លុយអត់ចេះសងអេអេចង់ធ្វើស្អីនោះ លោកសុកខ្ញុំហីលោកអត់មានចាប់អារម្មណ៍អីទេ ចាប់អារម្មណ៍តាបាញ់ប្រុសវាយខ្ញុំឲ្យមកសួរឌឺទៀត លោកបាត់ភ្នែកទេ អេចង់ប្រើល្បិចទៀតហើយណាបិទទៅអីបិទឲ្យគេវាយហ្នឹងអី ខ្ញុំអត់វាយលោកទេ អត់ជឿ ខ្ញុំគ្រាន់តែចង់រកមនុស្សម្នាក់ជជែកលេងតែ គ្មានអីនិយាយណាយល់ទេ ខ្ញុំអបសក់ណាស់ ដល់ពេលអបសក់ទើបនឹកឃើញដល់ក្បាលខ្ញុំមែនទេ ហើយរងាទៀត ល្ងាមិនទៅអាំងភ្លើង មួយថ្ងៃមួយថ្ងៃខ្ញុំចេះតែនៅជាមួយប្រុសគំរូអស់នោះគ្មានមនុស្សនិយាយគ្នាលេងទេ គេគម្រក់ខ្ញុំអាក្រក់ណាស់ លោកមិនសូវទេ អូមែនហើយអេត្រូនេះត្រូដល់កនិយាយគ្មានទឹកក្បាលណាសោះ វីដេអូនេះខ្ញុំសូមផ្ញើជូនអ្នកដែលគាត់ខ្ជិលខ្ជិលអ្នកអាសាមិនបាច់មើលឲ្យមើលបានតែអ្នកខ្ជិលណាបញ្ជាក់មុនទៅហើយណាអញ្ចឹងសម្រាប់អ្នកខ្ជិលត្រូវដឹងខ្លួនឯងមានជំងឺខ្ជិលណា ហ៎ថាម៉េចស្អីគេមានជំងឺខ្ជិលទៀត នៅអត់ដឹងថាមានជំងឺខ្ជិលណា អាចាគូអត់ដៀងមឹងអាអ្នកគ្រូអត់ជួយហើយហាប់តិចមកជំងឺគេជិលនឹងវិញយកមកទៅអា តាមពិតទៅជំងឺខ្ជិលហ្នឹងណាកើតមកប្រូចមានជំងឺខ្ជិលហើយ ចុយ baby អូច្រឡំហើយកើតមកប្រូចគេឲ្យធ្វើការចឹងមកហ៎ អេមិនមែនចឹងទេកុំអាត្រូលមើល អ្នកខ្លះតំតែមានឥឡូវឡើយទេហើយអ្នកខ្លះមានយូរហើយតែដឹងថាខ្លួនឯងមានជំងឺខ្ជិលហើយចេះឆ្ងល់ចុះខ្លួនឯងក៏ខ្ជិលខ្ជិលយ៉ាងហ្នឹងអីខ្ជិលខ្ជិលម៉េះអត់ចេះអាសាគេសោះអញ្ចឹងដោយសារមានជំងឺខ្ជិលអញ្ចឹងធ្វើម៉េចព្យាបាលវាឲ្យជា ហើយចឹងអ្នកគ្រូហើយអាជំងឺខ្ជិលនេះគេផ្សំថ្នាំអីត្រូវអអូយមើលទៅជំងឺនឹងរ៉ ប្រហែលជាគ្មានថ្នាំព្យាបាលទេរ៉ែមើលក្បាលអស់សង្ឃឹមចាំពីគ្រោះជាមួយនឹងគ្រូសិន តាមពិតទៅជំងឺខ្ជិលហ្នឹងដោយសារវាមានតែសៃខ្ជិលក្នុងខ្លួនអញ្ចឹងបើសិនចង់ជីអត់ប្រហែលទេតែសៃខ្ជិលនៅកន្លែងណាដកវាក៏វត្តចោលហើយបើអត់ដឹងថាអ่ะតែសៃខ្ជិលនៅកន្លែងណាទេទៅធនាគារឲ្យធនាគារជួយរកខ្ចីលុយធនាគារដាក់ប្លង់ផ្ទះដាក់ប្លង់ផ្ទះមើល ចុយម៉ៃអាជំងឺនេះថ្នាំព្យាបាលប្លែកហ៎ មានជំងឺអត់ទៅពេទ្យទៅធនាគារធ្វើអីចាជំងឺហ្នឹងតើអត់ទៅធនាគារអីបានជាហ្មងហ៎ ខ្ញុំណាដំបូងខ្ញុំអត់ដឹងទេខ្ញុំឆ្ងល់ថាខ្លួនឯងខ្ជិលខ្ជិលខ្ជិលម៉េះតាមពិតខ្ញុំរកតែសៃខ្ជិលខ្លួនឯងអត់ឃើញតទៅធនាគារខ្ចីលុយធនាគារបានរកឃើញឥឡូវដកក៏វត្តចោលអស់ហើយ អ្នកគ្រូបកស្រាយដូចជាមិនយល់សោះឥឡូវចាប់ខ្ញុំបកស្រាយអ្នកទាំងអស់គ្នាយល់អាចជំងឺខ្ជិលហ្នឹងវាតតែយើងជំពាក់លុយគេជំពាក់កាន់តែច្រើនគឺកាន់តែខំប្រឹងរកពេលណាដែលយើងខំប្រឹងរកពេលនោះយើងឡើងខ្ជិលទៀតហើយ យ៉ាងមិនដែរយល់អ្នកទាំងអស់គ្នាឥឡូវយើងដូរកម្មវិធី Okay. ធ្លាក់ពីលើស្ពានចុយម៉ែលរំតរំតបាទ ចុយម៉ែអាមើលទៅដូចខ្វះកន្លែងរំហ៎អេមិនមែនទេដែលធ្លាប់មើលរឿងចិនអត់អាគេថាកន្លែងណាគ្រោះថ្នាក់កន្លែងនោះហើយគឺកន្លែងសុវត្ថិភាព អញ្ចឹងបើសិនជាយើងរត់ចូលឡានប្រកាសជាមានសុវត្ថិភាពហ្នឹងណោះ មែនហើយងាប់ដោយសុវត្ថិភាព Make your body.